មហាចិនទូការីកុនខ្លាំងទៅលើក្រុមហ៊ុន Smart កាត់លុយម៉ែអាកាត់បញ្ចោប៉ុន្មានក៏កាត់អស់គ្មានសល់អ្នកប្រើ Smart ដឹងហើយនេះគេហៅថាបោកតាមលក្ខណៈបច្ចេកទេសមហាចិនជាច្រើនពិតជាធ្លាប់បានជួបនិងបានលើកឡើងយ៉ាងច្រើនពីការប្រើប្រាស់ប្រព័ន្ធទូរស័ព្ទ Smart ដែលត្រូវបានមហាចិនរីកុនចាស់ដៃតែម្ដងក្នុងនោះសូម្បីតែនាយក្រូចដែលជាតារាកំ pl ែងដ៏ល្បីម្នាក់ក៏ធ្លាប់បានរីកុនទៅលើក្រុមហ៊ុន Smart ដូចគ្នាដែលបានស៊ីលុយពលរដ្ឋយ៉ាងសាហាវពលគឺស៊ីលក្ខណៈបច្ចេកទេសតែម្ដងក្នុងនោះមហាជនបានលើកឡើងថាជួនកាលខ្ចីលុយក្រុមហ៊ុនពេលបញ្ចូលលុយកាត់យកទាំងអស់លោកបញ្ចូលលុយទៀតក៏កាត់ទៀតបញ្ចូលទៀតកាត់ទៀតពលគឺកាត់មិនចេះចប់លោកពេលទូរស័ព្ទទៅសួរក្រុមហ៊ុនបែរជាប្រាប់ថាអតិថិជនភ្ជាប់ប្រព័ន្ធនេះប្រព័ន្ធនោះទាំងដែលអតិថិជនមិនដឹងអ្វីតតែសោះរហូតមហាជនខ្លះមានការក្តៅចិត្តកាច់ស៊ីមចោលឈប់ប្រើប្រព័ន្ធនេះក៏មានជាក់ស្ដែងថ្មីៗនេះមានឃ្លីបវីដេអូរបស់បងស្រីម្នាក់ដែលមានឈ្មោះលីណាហេងបានបង្ហោះនិយាយពីការប្រើប្រាស់នៃការបោកលុយតាមបច្ចេកទេសរបស់ប្រព័ន្ធ Smart ត្រូវបានគេបង្ហោះពេញបណ្ដាញសង្គមក្រុមហ៊ុន Smart ហ្នឹងកេងប្រវ័ញ្ចសាហាវណាឥឡូវហ្នឹងលើកទី1ខ្ញុំប្រើប្រព័ន្ធដូរលុយដោយសារប្រវត្តិយើងអត់មានដឹងព័ត៌មានអីទាំងអស់គឺយើងគាត់ដឹងថាយើងបញ្ចូលលុយទៅគេដូរយើងស្វ័យប្រវត្តិហើយតែខ្ញុំប្រើអស់លុយមុនខ្ញុំបញ្ចូលលុយមុនបើប្រើទៅដាច់លុយបាត់ទៅសួរវាថាម៉េចបងឯងដូរលុយដោយស្វ័យប្រវត្តិហ្នឹងតើតាដាច់ដល់ថ្ងៃដែលត្រូវកំណត់បានវាដូរឲ្យបងឯងបញ្ចូលមុនវាអត់ដូរឲ្យសួរតែព័ត៌មានហ្នឹងដែរមិនសេជាសម្លេងផ្ញើមកអតិជនដឹងទេនៅពេលដែលគេភ្ជាប់ប្រព័ន្ធហ្នឹងដែរលេអត់ទេតើជួបរឿងបានប្រាប់អានឹងគេលក្ខណៈអីគេលក្ខណៈកេងបន្លំបន្លំទាំងព័ត៌មានណែនាំខ្ញុំបងអាចបិទអ៊ីនធឺណិតបញ្ចូលលុយដូរលុយសិនចាំបើកប្រាក់វិញនេះជាលើកទី2ណាខ្ញុំបិទអ៊ីនធឺណិតខ្ញុំបញ្ចូលលុយខ្ញុំចុចដូរលុយខ្ញុំទទួលបាន message your request is completed ខ្ញុំបើកប្រាក់វិញ15នាទីបាត់លុយបាត់ខ្ញុំដឹងថាខ្ញុំទៅសួរទៅអត់បានចម្លើយអីល្អមកវិញទេគឺចម្លើយបច្ចេកទេសលួចតាមបែបបច្ចេកទេសដឹងឆ្លើយថាម៉េចអត់បងឯងស្មើដូរលុយនឹងវាអត់តានជោគជ័យវាអត់តានសម្រេចបងឯងបើកប្រើខ្ញុំសួរថាចាំ message completed នឹងស្អីស្មានតែខ្ញុំមកដឹងឯងថារបៀបលួចលុយតាមបែបបច្ចេកវិទ្យានឹងវាធ្វើម៉េចខ្ញុំមានប្តី IT ទេតាគ្រាន់តែសិត10ឬ15វិនាទីចាំឲ្យគ្រប់ដំណើរការអាមេសេនឹងមកភ្លាមៗហើយតែអាប្រព័ន្ធនឹងរងចាំបន្តិចសិនទៅអ្នកណាបន្ទាន់គេបញ្ញត្តិបើកប្រើហើយអញ្ចឹងទៅពេលទៅស៊ីលុយគេបាត់គេតតវ៉ាចម្លើយឆ្លើយមកអញ្ចឹងអញ្ចឹងស្មានតែគេអត់ដឹងអីបើសិនជាអ្នកឯងអ្នកគ្រប់គ្រងឆក់លវែងចំណុចហ្នឹងឆាច់ឡើងវិញតែបើអ្នកឯងមានចេតនាកេងប្រវ័ញ្ចអតិជនណាខ្ញុំគាត់តែជម្រាបថាងាប់អត់យកទៅតាមទេកុំចង់មានបាននឹងការកេងប្រវ័ញ្ចគេចឹងហើយមករៀលមករៀលសម្រាប់អ្នកក្រសម្រាប់អ្នកអត់ណារត់បានទេក៏មិនដាល់សុំគេបានដែររោស៊ីហូរញើសតាមច្បាប់គូតមកបានលុយយកមកបញ្ចូលមករៀលមករៀលហ្នឹងចឹងហើយកេងប្រវ័ញ្ចគេខ្លាំងម៉េចអរគុណច្រើនសម្រាប់អ្នកសៀវវីដេអូហ្នឹងឲ្យអ្នកគ្រប់គ្រងក្រុមហ៊ុន Smart ហ្នឹងដឹងផងថាអ្នកឯងមើលប្រព័ន្ធរបស់អ្នកឯងស្រួលកុំចង់មានបាននឹងការកេងប្រវ័ញ្ចគេពេកក្នុងវីដេអូនេះត្រូវបានមហាជនមានការ share យ៉ាងច្រើនផងដែរទាំងនេះគឺជាការលើកឡើងរបស់មហាជននៅក្នុងបណ្ដាញសង្គម